ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើបង្អែមនំដង្កូវនៅក្នុងវីដេអូនេះគឺខ្ញុំអត់បានបង្ហាញពីរបៀបធ្វើឲ្យដូចទៅនឹងទំនៀមទម្លាប់របស់ប្រជាជនខ្មែរយើងដែលគាត់ធ្លាប់បានធ្វើពីមុននោះទេដោយសារតែរបៀបធ្វើតាមបែបបុរាណខ្មែរយើងគឺត្រូវប្រើពេលវេលាយូរនិងត្រូវប្រើកម្លាំងខ្លាំងដូច្នេះហើយនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញផ្លូវកាត់ក៏ប៉ុន្តែនំរបស់យើងគឺនៅតែទន់ល្អដូចនំបុរាណខ្មែរយើងអញ្ចឹងតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើបង្អែមនំដង្កូវជាដំបូងគឺយើងត្រូវចាក់ម្សៅអង្ករខ្សាយចំនួន150ក្រាមឬក៏1ខាប់ចូលទៅក្នុងចានធំមួយបន្ទាប់មកគឺយើងត្រូវប្រើទឹកក្តៅចំនួន120មីលីលីត្រឬក៏កន្លះខាប់ចាក់ចូលម្ដងបន្តិចរួចកូរឲ្យសព្វដោយសារម្សៅអង្ករខ្សាយនេះមានច្រើនម៉ាកច្រើនប្រភេទដូច្នេះការប្រើប្រាស់ទឹកគឺអាចខុសគ្នាបន្តិចបន្តួចដែរនៅពេលដែលច្របល់ម្សៅជាមួយនឹងទឹកក្តៅរួចរាល់ហើយគឺយើងត្រូវញីម្សៅនោះរហូតដល់វាក្លាយទៅជាដុំស្អិតការញីម្សៅនេះគឺយើងត្រូវប្រើពេលចន្លោះពី7ទៅ8នាទីម្សៅនំរបស់យើងគឺញីបានរួចរាល់ហើយឥឡូវនេះគឺយើងនាំគ្នាយកវាមកលុញជារាងដង្កូវទាំងអស់គ្នាមុននឹងយើងយកវាមកលុញនៅលើពុម្ពគឺយើងត្រូវបេះដុំម្សៅតូចៗក៏ប៉ុន្តែប្រសិនបើបងប្អូនចង់បានសាច់នំធំគឺបងប្អូនអាចបេះម្សៅឲ្យធំបានចាអញ្ចឹងបងប្អូនត្រូវបន្តធ្វើបែបនេះរហូតដល់អស់ដុំម្សៅទៅនៅពេលដែលនំរបស់យើងបានលុញរួចរាល់ហើយគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះជាមុនសិនទើបយើងអាចយកវាទៅស្ងោរបានចាឥឡូវនេះទឹករបស់យើងគឺបានពុះហើយដូច្នេះបងប្អូនអាចបង់ដុំម្សៅនោះចូលទៅបាននៅពេលដែលយើងបង់ម្សៅនំចូលទៅរួចហើយគឺយើងត្រូវកូរវាថ្នមៗនិងដាក់វាស្ងោររយៈពេល15នាទីឥឡូវនេះទឹករបស់យើងគឺបានពុះម្ដងទៀតហើយក៏ប៉ុន្តែបងប្អូនកុំអាតន់ស្រង់នំចេញបងប្អូនត្រូវដាក់វាស្ងោររយៈពេល15នាទីទៀតទើបនំរបស់យើងឆ្អិនបានល្អចំពោះភ្លើងគឺយើងត្រូវប្រើភ្លើងមធ្យម15នាទីក្រោយមកនំរបស់យើងគឺបានឆ្អិនហើយដូច្នេះបងប្អូនត្រូវត្រៀមចានទឹកកកមួយដើម្បីស្រង់នំនោះដាក់ចូលទៅចំពោះសំបុករបស់ដង្កូវគឺយើងប្រើម្សៅប្រភេទតែមួយក៏ប៉ុន្តែខ្ញុំអត់បានបង្ហាញពីរបៀបធ្វើដោយសារតែខ្ញុំរកពុម្ពអត់បាននំដង្កូវរបស់យើងគឺធ្វើបានរួចរាល់ហើយឥឡូវនេះគឺយើងនាំគ្នាមកធ្វើទឹកស្ករខ្ទិះដូងវិញម្ដងជាដំបូងគឺយើងត្រូវចាក់ទឹកចំនួនកន្លះលីត្រឬក៏2ខាប់ចូលទៅក្នុងឆ្នាំងធំមួយរួចហើយគឺយើងត្រូវដាំទឹកនោះឲ្យវាពុះបន្ទាប់ពីទឹកនោះពុះគឺយើងត្រូវដាក់ទឹកខ្ទិះដូងចំនួន370មីលីលីត្រឬក៏1ខាប់កន្លះចូលទៅដាក់ទឹកខ្ទិះដូងចូលរួចគឺយើងត្រូវដាក់ស្លឹកតើយចំនួន3សន្លឹកអំបិល1/4ស្លាបព្រាកាហ្វេស្ករសចំនួន100ក្រាមឬក៏5ស្លាបព្រាបាយរួចហើយគឺយើងត្រូវកូរស្ករសនិងអំបិលឲ្យរលាយសព្វនៅក្នុងទឹកខ្ទិះដូងនោះប
បន្ទាប់មកទៀតគឺខ្ញុំបានប្រើម្សៅអង្ករខ្សាយចំនួន1ស្លាបព្រាបាយលាយជាមួយនឹងទឹក2ស្លាបព្រាបាយរួចហើយចាក់ចូលទៅក្នុងទឹកខ្ទិះដូងនោះដើម្បីឲ្យទឹកខ្ទិះដូងរបស់យើងខាប់បន្តិចនៅពេលដែលទឹកស្ករខ្ទិះដូងពុះគឺយើងអាចដាក់សាច់ដូងដែលយើងបានកោសរួចនឹងចូលទៅដាក់សាច់ដូងអស់រួចគឺយើងត្រូវដាក់នំដង្កូវរបស់យើងចូលទៅដែរឥឡូវនេះបង្អែមដង្កូវរបស់យើងគឺធ្វើបានរួចរាល់ហើយតែយើងនៅសល់មួយមុខទៀតគឺជាល្ងសដែលយើងត្រូវយកវាទៅលីងឲ្យវាឡើងឈ្ងុយនិងឡើងក្រហមចំពោះល្ងសនេះគឺខ្ញុំប្រើចំនួន2ស្លាបព្រាបាយគឺយើងត្រូវលីងវានៅលើភ្លើងតិចៗរហូតដល់វាឡើងក្រហមល្ងសបានលីងរួចជំហានបន្ទាប់គឺយើងត្រូវយកវាទៅបុកឲ្យវាម៉ត់បន្តិចចាឥឡូវនេះល្ងសរបស់យើងគឺបានបុករួចរាល់ហើយឥឡូវនេះបង្អែមនំដង្កូវរបស់យើងគឺធ្វើបានរួចរាល់មែនតែនហើយដូច្នេះបងប្អូនគ្រាន់តែដួសវាដាក់ចូលទៅក្នុងកូនចានរួចហើយដួសល្ងរោយពីលើវាជាការស្រេចចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូបានជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Somar និងសូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង follow Facebook page ទាំងពីររបស់ខ្ញុំផងដែរហើយចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បង្អែមបន្តទៀតអរគុណច្រើនជម្រាបលា